យើងអាចរស់នៅជាសុខសុភមង្គលជាមួយគ្នាបានណា ជាសុខសុភមង្គលជាមួយគ្នាបាននឹងហើយ។ មិនបញ្ជាក់វែងឆ្ងាយទេ ប៉ុណ្ណឹងចុះណា គិតថាចាំជួបថ្ងៃក្រោយទៀតចុះ កន្លះម៉ោងវាល្មមសំគួរហើយណា។ ហើយនឹងហើយ អត់មានអីទេ មកថ្ងៃនេះមានចំណងដៃពិសេស គឺអាវ៉ាតហ្នឹង បើសិនបើកូនចៅប្រុសស្រី ប្អូនប្រុសស្រីស្ដាប់បានហើយ យើងយកទៅបដិបត្តិទៅ វាកើតមាសកើតប្រាក់ កើតសុភមង្គល កើតអ្វីអ្វីគ្រប់សពបែបយ៉ាងទាំងអស់។ រៀបចំអាពាហ៍ពិពាហ៍ ម្ដាយឪពុករៀបចំថ្ងៃនេះ គ្រាន់តែបង្គ្រប់កិច្ចទេ។ រឿងសេរីសួស្តីដែលយើងដាក់អសរថាសេរីសួស្តីខាងដើមនេះ បានសេរីសួស្តីឬមិនបានសេរីសួស្តី មិននៅនឹងថ្ងៃដែលយើងសំពះទឹមនេះទេ។ សេរីសួស្តីវានៅពេលដែលយើងរស់នៅជាមួយគ្នានោះ តើយើងទាំងពីរនាក់អាចបង្កើតសេរីសួស្តីនឹងបានឬក៏មិនបាន? តើណាញោមអាចារ្យមកគោរពបត់នមស្ការ ចង់ដាក់បាយសី100ជាន់ក៏ដោយ អាចារ្យយកពីឋានប្រអិនមកក៏ដោយ ញោមបងលោកយកពីឋានតាវតឹងមកបង ហើយដេញពលាទៅកូនស្រីពលាអើណា ដេញថ្ងៃទៅកូនស្រីពងទេវតាបទ្វងទេពតិតា កូនប្រុសពងទេវបុត្រ ទោះបីជាពងទេវបុត្រពងទេវតា អាចារ្យមកវិឋានប្រអិន លោកមកវិឋានប្រអិន មកសោត3 4 10ថ្ងៃជាប់គ្នាក៏ដោយ ក៏យកសេរីសួស្តីនេះមកឲ្យអត់បានដែរ។ សេរីសួស្តីនេះបានឬមិនបាន នៅនឹងខ្លួនប្អូនទាំងពីរនាក់ជាអ្នកបង្កើតឡើង ជាអ្នកបង្កើតឡើង។ ហើយអាត្មាចេះតែគិតទេ បើម៉ាក់ទៀតចុះ ចេះតែគិតថាពេលខ្លះយើងមិនចាំបាច់ប្រកាន់មមពេកទេ ប៉ុន្តែទំនៀមទម្លាប់យើងត្រូវតែគោរពណា ត្រូវតែដេញ ត្រូវតែមើលពលាជើងការអីត្រូវតែមើល ប៉ុន្តែគ្រាន់តែកុំយើងកុំផ្ដោតត្រង់ហ្នឹងពេក។ ពេលខ្លះកូនស្រីល្អចេះ កូនប្រុសល្អចេះ វាស្រឡាញ់គ្នាល្អកល្អើន តែដេញពលាដេញថ្ងៃខែ គ្រាន់តែខុសថ្ងៃខុសខែ មើលទៅអាថ្ងៃខែជើងលេខវាមិនសូវល្អ បំបែកបំបាក់គ្នា។ ហើយកូនប្រុសក៏ល្អ កូនស្រីក៏ល្អ ចរិតលក្ខណៈរុំទុំសភាពរៀបសារ មិនដែលចេះផឹកស៊ីស្រីញីអូនបងអីទេ ល្អណាស់ អត់ឲ្យទេ បងទៅឲ្យអាសក់មិនសក់ ខោមិនខោ អាវមិនអាវ កវលមកខាងបីបតោកអីនោះ ខ្ញុំវាយដំទាត់ប្រាក់ ស្រាប់តែដេញពលាទៅពលាពងទេវតាប្រុស បងអ៊ុយនិយាយពីល្អនោះល្អ បងប៉ុន្តែចរិតលក្ខណៈខាងក្រៅនេះមើលអត់យល់ មើលអត់យល់ ដល់លកាហើយមិនទាន់បានមួយអាទិត្យផង វាយកូនចៅហៅមុខហៅមាត់អស់លីណា អាហ្នឹងពងវាទេវតាមែន ប៉ុន្តែមនុស្សវាមិនមែនទេវតាណា។ ចឹងវាសំខាន់នៅលើខ្លួនបងទាំងពីរនាក់ហ្នឹង រឿងសេរីសួស្តីបង្កើតបានមិនបាននៅលើខ្លួនយើងប៉ុណ្ណឹងចុះ។ សូមបានបនបានកុសលតាមបរិស័យជ្រះថ្លារៀងរៀងខ្លួន សូមអនុមោទនា។ ហើយមុននឹងបញ្ចប់ បងយកនេះចំណងដៃបន្តិចតួច តែយើងយកអាហ្នឹងទៅសម្រាប់ជាចំណងដៃ មានន័យថាជាលៀបដែលយើងត្រូវបង្កើតឡើងនៅថ្ងៃអនាគត សូមឲ្យមានបាន។ ឥឡូវពាក់កវលត្រឹមមួយជីទៅមុខ សង្ឃឹមតែ10តឡឹងមកខាង បាទ ហើយកូនប្រុសហើយបន្តិចពាក់10តឡឹងមកខាងមែនក៏ជាអើទៅណាទៅទីហោទេណា វាត្រូវតែមាន បាទណា។ ប៉ុន្តែចង់មានចង់បានចង់មានសេរីសួស្តីនៅក្នុងខ្លួនបងទាំងពីរអ្នកជាអ្នកបង្កើតឡើង មិនសំខាន់នៅលើអ្នកណាឲ្យយើងទេ សំខាន់នៅលើខ្លួនយើងណា។ សូមបានបនបានសល់តាមបរិស័យជ្រះថ្លារៀងរៀងខ្លួន សូមឲ្យរស់នៅជាសុខនឹងគ្នាជានិច្ចជានិរន្តរ៍ ចាប់តាំងពីពេលនេះ for today until forever in the future គឺ English for good maybe or roughly or perhaps not good ថាវាប្រហែលជាមិនអាក្រក់ទេ វាសង្ឃឹមតែល្អទៅថ្ងៃអនាគតណា in the future បាទ។ ញ៉ាំងគ្រួសាររបស់យើង English ពី un down ពីក្រោមឲ្យទៅកាន់ទីខ្ពង់ខ្ពស់ ឧត្តមឧត្តមប្រសើរទាំងអស់គ្នា។ សូមបានសេចក្តីសុខរស់នៅជាសុខនឹងគ្នាជានិច្ចជានិរន្តរ៍ សូមអនុមោទនា សាធុសាធុសាធុ បាទ គុំអង្គដល់គុំ។